ជំរាបសួរក៏ដូចជាសួស្តីទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាបាទស្វាគមន៍សាជាថ្មីចូលមកកាន់របស់ free ទៀតហើយបាទអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះបាទខ្ញុំសូមធ្វើការ free នៅបាសចំនួន5បាទសម្រាប់បងប្អូនទាំងគ្នាដែលធ្វើនៅចង្វាក់ funky អីអ្នកបាទអ្នកគ្នាអាចទៅការយកទៅដាក់បាទអូខេអញ្ចឹងសម្រាប់បាសចំនួន5នេះខ្ញុំធ្វើការរៀបជាមួយវារួចហើយអញ្ចឹងអ្នកគ្នាអាចធ្វើការ download បានបាទខ្ញុំដាក់ខាងក្រោម description របស់ខ្ញុំហ្នឹងហើយកុំភ្លេចធ្វើការចុច subscribe ចុច like ខ្ញុំម្នាក់មួយផងបាទដើម្បីផ្ដល់ជាកម្លាំងចិត្តខ្ញុំធ្វើវីដេអូ free ជាច្រើនទៀតសម្រាប់តែជួយអ្នកគ្នាអញ្ចឹងបាទអញ្ចឹងកុំឲ្យខាតពីយូរអ្នកគ្នាចូលស្ដាប់ជាមួយខ្ញុំតែម្ដងទៅបាទថាបាសហ្នឹងវាលឺសំឡេងវិចមិនអីមិនបាទហើយអ្នកគ្នាត្រូវស្ដាប់ដាក់កាសទៅបាទដាក់កាសទៅបានស្ដាប់ដឹងបើយើងស្ដាប់ខាងក្រៅអញ្ចឹងវាអត់សូវដឹងទេព្រោះអីសំឡេងបាសវាតែងតែលឺសំឡេងលក្ខណៈថាអមតាមលប់អញ្ចឹងណាបាទអូខេអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាបាទអូខេឥឡូវខ្ញុំសូមបិទសំឡេងសិនកុំឲ្យលឺសំឡេងខាងហើយបើសិនអ្នកគ្នាចង់បាននៅបាសចំនួន5ហ្នឹងអ្នកគ្នាអាចធ្វើការមើលវីដេអូរបស់ខ្ញុំមកដល់ចប់ទៅអ្នកគ្នានឹងឃើញ password នៅខាងចុងវីដេអូហ្នឹងបាទអូខេអញ្ចឹងបានអ្នកគ្នាមើលអត់ដល់ចប់ទេអ្នកគ្នាអត់ឃើញ password ទេបាទអញ្ចឹងបាសចំនួន5នេះខ្ញុំសូមធ្វើការដាក់ password បាទអូខេអូខេអ្នកគ្នាសម្រាប់បាសខាងក្រោមនេះអ្នកគ្នាអាចធ្វើការដាក់ជាមួយអមជួយបាសអស់នេះក៏បានដែរបាទវាដាក់ទៅវាស៊ីគ្នាអញ្ចឹងកុំឲ្យវាលឺសំឡេងស្រាលពេកបាទពេលអ្នកគ្នាដាក់អមជាមួយគ្នាទៅវារឹងធ្ងន់អូខេអញ្ចឹងដូចតែខ្ញុំបានបង្ហាញអ្នកគ្នាអញ្ចឹង password នៅខាងមុខមិញបាទអ្នកគ្នាអាចធ្វើការមើលដល់ចប់ទៅអ្នកគ្នានឹងឃើញ password ហើយអូខេអញ្ចឹងសម្រាប់វីដេអូនេះក៏មានប៉ុណ្្នឹងដែរបាទអូខេចាំបាទគេក៏ពេញចិត្តអ្នកគេអាចធ្វើការ download បានហើយកុំភ្លេចធ្វើការចុច subscribe នៅ channel របស់ខ្ញុំម្នាក់មួយផងបាទដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំធ្វើវីដេអូ free ជាច្រើនទៀតសម្រាប់ចែកជូនអ្នកគ្នាអញ្ចឹងបាទហើយបើចង់បានរបស់ free អីអ្នកគេអាចធ្វើការ comment ប្រាប់ខ្ញុំមកបាទខ្ញុំធ្វើវីដេអូចែកជូនអ្នកគ្នាបាទអូខេអញ្ចឹងវីដេអូនេះក៏វាប៉ុណ្្នឹងដែរបាទអូខេបាយបាយអ្នកគ្នា